ជំរាបសួរអ្នករកអ្នកនរគ្នាអ្នកដែលអត់ស្គាល់ឈ្មោះខ្ញុំខ្ញុំបាទឈ្មោះលឹមសម្បត្តិខ្ញុំឈ្មោះសម្បត្តិហើយជាធម្មតាខ្ញុំតែងតែ post content តាក់ទងជាមួយនឹងវីដេអូបរិញ្ញាធ្វើអីមួយ tutorial ធ្វើក្រុម Photoshop Illustrator ដែលអ្នកនរគ្នាពីច្រើនអត់បានស្គាល់ខ្ញុំទេខ្ញុំជាសិស្សដែលបានអាហារូបករណ៍មករៀននៅប្រទេសថៃមួយប្រទេសថៃហើយខ្ញុំរៀនផ្នែក digital media តាក់ទងជាមួយនឹង design តាក់ទងនឹងធ្វើសរសេរ code ធ្វើ user interface តាក់ទងនឹង website ទាំងអស់ហ្នឹងអញ្ចឹងជាធម្មតាអ្នកទាំងអស់គ្នាតែអ្នកឃើញខ្ញុំផុស video នៅក្នុង YouTube ជារឿយៗក៏ប៉ុន្តែពីបីខែកន្លងមកនេះខ្ញុំអត់បានផុសទេព្រោះខ្ញុំរវល់ការសិក្សាផងហើយជាមួយនឹងរវល់តាក់ទងនឹងការចុះស្តាប់ខ្ញុំផងហើយថ្ងៃនេះខ្ញុំក៏បានមានចិត្តកាន់កាមេរ៉ាមកវិញពីព្រោះខ្ញុំមើលទៅជីវិតនៅចុះស្តាប់ខ្ញុំវាគួរឲ្យកត់សម្គាល់នៅ record ទុកដែរហ្នឹងហើយអញ្ចឹងខ្ញុំគ្រាន់តែចង់record ទុកហើយខ្ញុំបានមកចុះស្តាប់នៅទីក្រុងបាងកកកាពិតខ្ញុំរៀននៅសាកលវិទ្យាល័យនៅសង្ខ្លានៅខេត្តសង្ខ្លាភាគខាងត្បូងប្រទេសថៃតែខ្ញុំបានហៅបកខ្ញុំបានចុះស្តាប់នៅទីក្រុងបាងកកនៅក្រុមហ៊ុនមួយខ្ញុំមកហ៊ានប្រាប់ឈ្មោះទេហើយថ្ងៃនេះខ្ញុំអត់មានច្រើនទេគឺមានតែបរិຫານតែបន្ទប់ខ្ញុំរស់នៅនឹងមិនដែរអីមិនដែរថ្ងៃក្រោយទៀតបើខ្ញុំមានឱកាសខ្ញុំនឹងទៅថតសាកលវិទ្យាល័យធម្មសាស្ត្ររង្សិតដែលនៅខេត្តរង្សិតហ្នឹងសាកលវិទ្យាល័យគេមិនអីមិនដែរតែថ្ងៃនេះយើងមកមើលបន្ទប់មកមើលបន្ទប់ដែលខ្ញុំរស់ស្នាក់នៅតម្លៃបន្ទប់ក៏មិនជាថ្លៃណាស់ណាស់សម្រាប់នៅប្រទេសថៃនេះគឺតម្លៃប្រហែលជា 5,000 បាតចុះចោលហ្នឹងអញ្ចឹងខ្ញុំនៅគ្នាពីរនាក់អញ្ចឹងម្នាក់ប្រាក់កត់ជា 2,500 បាតតែគិតជារយខ្មែរទៅប្រហែលជា80-90ដុល្លារណាបាទនៅចន្លោះហ្នឹងអញ្ចឹងជាមួយមើលតើបន្ទប់តម្លៃប៉ុណ្ណឹងហើយមានអីខ្លះទាំងអស់គ្នាណាចាប់ដើមបើភ្លាមយើងមានក្រែពីរនេះក្រែផងមិត្តភក្តិខ្ញុំហើយនេះក្រែផងខ្ញុំហើយបើខាងនេះមានធ្នើដាក់អីវ៉ាន់បាទធ្នើដាក់អីវ៉ាន់ហើយនៅនេះគឺតុកយើងសម្រាប់រៀនហ្នឹងពីតុកយើងរៀនដាក់កុំព្យូទ័រយើងធ្វើការធ្វើអីហ្នឹងហើយទីធ្លាក៏មើលទៅរឿងធំដែរអ្នកនរគ្នាអាចមើលទៅស្លាស់ស្អាតមែនទែនគឺមានពូល2នៅហ្នឹងហើយក៏មានម៉ាស៊ីនត្រជាក់ក៏មានម៉ាស៊ីនត្រជាក់អ៊ីនក្រែក៏អី2សម្រាប់គ្នា2នាក់នេះទូអេដាក់ខោទូដាក់ខោមានរបស់មិនច្រើនទេវាដាក់របស់របរដាក់អីទៅមាន2អានេះផងមិនភ័ក្រខ្ញុំអត់ហ៊ានបើកទេអូខេហើយនេះយើងຕົកដាក់អីនេះកាបូបផងខ្ញុំហើយក៏មានຕົកនេះមើលទៅសម្រាប់អង្គុយញ៉ាំអីមើលទៅតែយើងអាចនេះបានដាក់ឆ្នាំងអ៊ុតអីទៅយើងអ៊ុតខោអ៊ុតអីទៅហើយខាងក្រៅនេះក៏ពីបែបវិញទេសភាពឯហ្នឹងហើយនេះខាងក្នុងបន្ទប់ទឹកទឹកទឹកក៏ទលាយស្អាតដែរបាទអញ្ចឹងចាំខ្ញុំបើកភ្លើងតិចឲ្យវាភ្លឺស្អាតបាទទឹកទឹកហ្នឹងមើលទៅស្អាតអីដែរអត់អីទេប្រើប្រាស់បានបាទហើយចាំយើងទៅមើលទីធ្លាខាងក្រៅនេះវិញនោះបាត់បើកនេះបើកវាខាងក្រៅអូខេអញ្ចឹងនេះអីបាក់វិញខាងក្រៅទេសភាពខាងក្រៅក៏មើលទៅស្អាតដែរទាំងអស់នេះគឺនៅម្ចាស់
mấy chắc apartment tại mẹ nhẹ đấy mới giờ cứ golf view chmua cái lái nâng năng cứ room tao năng mà mi cái tên dịp hiệp cái đạp mặt tô đại năng vì riêng nơi kháng khăn ông kháng chất ra ứng tích toàn tất cả ứng tích bản đó sẽ còn bị xe lại rồi có ai biết đó năng chất nợ cái lái nhóm cho star tại mặt đồng nơi hoạt động sẽ còn bị xe lại thông mà xa đang xịt và hãy đi tìm thuyền cao mơ tớ mồm ai bà bà bán đồng lại năng là sao vì cặp bất tức bà dương dưới thành nơi khách sông khá phiền bố hoa nhóm món cư ế nâu ní lại chuyện lại chuyện tích tua dậy còn tái với đại dương thì đó vì nó băng cọt dương đăng khái vì nó đi không còn chẳng bị ai lại và nó còn bị chơi lại nhóm nơi khi cảnh bộ nó vì riêng thu lại dương này còn tái đồng lại vấn ní nó không thì còn băng cọt cứ bị xong rụng luôn đồng lại nắng còn o đấy hay tật lương ấy nắng dương sầm rập ấy tật lương nên thì nick cứ cái cất đồng lại đây mà cái miếng cất lư cất ấy thì chẳng vì chưa chuẩn bị mùi lo tiện tiền dương này là ngay chẳng dù chỉ ói bên nắng chẳng dương chụp kia nào video cài cài tiền bà dân chỉ nhôm miếng chuẩn bị đang ấy thay đôi giày cá chạy mới lên nhôm nên không phải không YouTube tỏ tiền ok học cùng cho đó complete subscribe สำหรับเนี่ยเดี๋ยวตอน subscribe like วิดีโอดับเบิ้ลจีเอาโยมยืนกำลังจะเพื่อวิดีโอเอ็กซ์เซนซ์ต่อติดยังไงยังเอาคนจะรักจบคลิปวิดีโอกันแล้ว